ណាថតវីដេអូមិញវាអស់អឺអស់ memory ឥឡូវលុបចេញថតថ្មីឥឡូវយើងចោះបានហើយណាយើងចោះបានយើងរឹបហើយកន្លែងនេះចង់បង្ហាញបងប្អូនដែរនៅទៅពេលនេះជាចង្អួរណាចង្អួរបើយើងបង្ហូរទឹកបាញ់ទៅទឹកវាចូលក្នុងចង្អួរហ្នឹងបន្ទាប់មកវាហូរមកអញ្ចឹងបើយើងមិនធ្វើអញ្ចឹងទេអាការបាញ់ទឹកវាធ្វើឲ្យប្រើច្រើនយើងបាញ់ទឹកទៅមិនងាយនឹងកាក់សំណល់មកណាហើយយើងឃើញទឹកក៏យើងបង្ហូរមកគឺវាហូរតែម្ដងហើយនេះយើងធ្វើឲ្យស្មើស្មើកន្លែងហ្នឹងដល់យើងចោះទៅរឹបអាកឡុកកន្លែងនេះយើងធ្វើឲ្យរាងកឡុកបន្តិចណាបាទយើងធ្វើរាងកឡុកអញ្ចឹងទៅបាទគឺប៉ុណ្ណឹងគឺរួចរាល់ហើយនេះខ្ញុំប្រកបទៅយោប៉ែតណាបាទឥឡូវយើងបន្តពីហ្នឹងមកយើងដាក់ទឹកណាអានេះវិធីសាស្ត្ររបស់ខ្ញុំខ្ញុំដាក់ទឹកស្កត់តង់មុននឹងខ្ញុំកឹបណាយើងដាក់ទឹកស្កត់ក្នុងចង្អួរហ្នឹងឲ្យតង់វានេះហើយគឺយើងចាប់ផ្ដើមបាញ់កឹបបាទអូខេហ្នឹងហើយអញ្ចឹងបានតែយើងដាក់ប៉ុណ្ណឹងទៅបាទទឹករឹបប៉ុណ្ណឹងទៅហើយចាប់យើងចាប់ផ្ដើមបាញ់កឹបហ្នឹងឥឡូវយើងចាប់ផ្ដើមរៀបបាញ់កឹបណាមុននឹងបាញ់យើងធ្វើម៉េចបរៀបអាអាបាតតង់យើងឲ្យស្មើល្អហើយនេះវិធីសាស្ត្រខ្ញុំយើងយកទៅយកមួយសកត់ជន់ទេបានវារឹបរឹបស្មើគ្នាវាអត់ជ្រួញហ្នឹងហើយអញ្ចឹងយើងចាប់ផ្ដើមបាញ់បាទនេះកឹបមើលមើលកឹបបាញ់តិចមើលនេះកឹបដែលយើងគេយកបាញ់ពូកម៉ូតូពូកអីណាហើយខ្ញុំរុំនេះមកឲ្យវាឈឺដៃបាញ់យូរទៅឈឺដៃដែរហ្នឹងតោះបាទនេះបាញ់យើងជន់តាំងវាហើយទាញយើងមើលកុំឲ្យវាមានជ្រួញហ្នឹងបាទទាញបាញ់យកបាទនេះឃើញងាយស្រួលពុកពុកហ្នឹងគឺវិធីសាស្ត្រធ្វើបែបហ្នឹងសាមញ្ញលឿនមានប្រសិទ្ធភាពខ្ញុំឃើញបងប្អូនខ្លះមានចងមានអីយើងចងវាចានអត់សូវជាប់ទេបាទនេះបាញ់បែបនេះគឺជាប់ល្អក្របកឹបហ្នឹងហើយវីដេអូនេះមានតែប៉ុណ្ណឹងពាក់ព័ន្ធនឹងវិធីសាស្ត្រនៃការធ្វើតង់ណា